នីតិវិធីធ្វើឲ្យអតិថិជនត្រឡប់ទិញឲ្យបានច្រើនដងជំរាបសួរបងប្អូនជាម្ចាស់អាជីវកម្មទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយលើកអំពីថាធ្វើម៉េចដើម្បីឲ្យអតិថិជននឹងកឡត់គាត់ត្រឡប់មកទិញឲ្យបានច្រើនដងក្នុងមួយខែឬក៏3ខែម្ដងតាមប្រភេទនៃ business ទាំងមូលអញ្ចឹងយើងតែងតែគិតថាផលិតផលយើងល្អសេវាកម្មយើងល្អតែអតិថិជនគាត់បានទិញទៅទិញទៀតទេ No នៅពេលណាយើងខ្វះភាពតំណែងជាមួយគាត់គឺអតិថិជនមិនត្រឡប់ទេគាត់នឹងអាចទៅទិញដៃគូប្រកួតប្រជែងទៅវិញអញ្ចឹងយើងជាម្ចាស់អាជីវកម្មឬអគ្គនាយកត្រូវរកវិធីធ្វើម៉េចដើម្បីអតិថិជនត្រឡប់មកទិញម្ដងទៀតឲ្យបានច្រើនឧទាហរណ៍យើងមានអតិថិជន100នាក់ក្នុងដៃបាទយើងខំធ្វើ lead ថ្មីបាន20នាក់តែអា100របស់យើងរបូតទៅដៃគូប្រកួតជែង40យើងសល់តែ8ទេអញ្ចឹងរបៀបរស៊ីធ្វើម៉េចរក្សាចាស់បង្កើនអាថ្មីឆ្នាំទី1យើងមាន100អតិថិជនឆ្នាំទី2 500ឆ្នាំទី3 1000ឆ្នាំទី4ឆ្នាំទី1 100ទី2 1000ឆ្នាំទី3 3000អានោះគឺជារឿងល្អបំផុតអតិថិជនគឺជាប្រភពលុយរបស់យើងបើយើងរក្សាអតិថិជនឲ្យបានល្អបង្កើតរក្សាចាស់បង្កើនអាថ្មីធ្វើឲ្យចំណូលយើងកាន់តែកើនហើយ business យើងមានភាពរីកចម្រើនអញ្ចឹងយើងធ្វើម៉េចដើម្បីរក្សាអាចាស់បានអតិថិជន current customer បានអញ្ចឹងយើងមាននីតិវិធី5ក្នុង5នឹងអ្នកទាំងអស់គ្នាធ្វើទាំង5ក៏បានធ្វើ2 3ក្នុងចំណោម5ក៏បានដើម្បីរក្សាចិត្តគាត់ឲ្យគាត់ repeat បើទិញហើយទិញទៀតបាទទី1យើងរក birthday គាត់ឲ្យឃើញ birthday នៅពេលថ្ងៃគាត់កើតថ្ងៃណាកើតថ្ងៃ5ខែ5ថ្ងៃ3យើង call ទៅគាត់ឥឡូវបងសុកខ្ញុំ call ពី SV ទៅអឺអូនមានការអីទៀតអីអូនបងថ្ងៃ5ខែ5ហ្នឹងខ្ញុំមានអឺកាដូជូនបងឬបងចង់រៀប party ខ្ញុំមានក្រុមការងារសម្របសម្រួលជូនមិនមែនអតិថិជនអត់មានលុយធ្វើ birthday តែបញ្ជាក់ទឹកចិត្តយើងទៅគាត់អញ្ចឹងគាត់ភ្លេចយើងបានទេភ្លេចអត់បានទេដោយសារយើងយល់ពីគាត់ផ្នែកអូតែលគាត់ធ្វើជោគជ័យដៃនឹងខួបកំណើតរបស់អ៊ីងហ៊ានហ្នឹងហើយអញ្ចឹងគេមើលទៅថ្ងៃហ្នឹងខួបកំណើតហើយគេទិញនំខេកទៅ10ដុល្លារគោះទ្វារចូល surprise birthday វ៉ាវសប្បាយចិត្តអូខេអូតែលនឹកឃើញយើងចាយលុយអស់រាប់ម៉ឺនដុល្លារគេចាយតែ10ដុល្លារសប្បាយចិត្តហើយជប់លៀងបុគ្គលិកឲ្យយើងទៀតហើយអីគាត់សប្បាយចិត្តហ្នឹងហើយអញ្ចឹង marketing គឺលក់អារម្មណ៍នៅពេលអារម្មណ៍ស្និទ្ធស្នាលមួយគាត់គាត់ repeat ទិញយើងម្ដងហើយម្ដងទៀតបាទរឿងទី2 wedding anniversary មានន័យខួបអាពាហ៍ពិពាហ៍បើអាចធ្វើបានក៏ធ្វើធ្វើមិនបានក៏អត់ទៅអត់អីគាត់ការថ្ងៃ28ខែ11ថ្ងៃ26យើង call គាត់ទៅដូចគ្នាអាឡូបងសុកខ្ញុំ call ពី SV ទៅអូនមានការអីទៀតហើយបងថ្ងៃ28ខែ11នេះខួបអាពាហ៍ពិពាហ៍បងនិងបងស្រីបើបងខ្ញុំមានកាដូជូនបងបើបងចង់រៀប party ខ្ញុំមានក្រុមការងារសម្របសម្រួលជូនគាត់ថាអូយអូនអូនអញភ្លេចឲ្យឈឹងណាកុំខ្លួនឯងរំលឹកណាបើម៉ែវាអន់ចិត្តមួយឯងទៀតណាអញ្ចឹងមិនមែនភ្ញៀវគេអត់លុយធ្វើខួបអាពាហ៍ពិពាហ៍ទេប៉ុន្តែបញ្ជាក់ទឹកចិត្តយើងទៅគាត់បាទចំណុចទី3 public holiday ដូច7មករា8មីនាយើងមាន postcard ជូនពរទៅគាត់ទៅណា brand របស់យើងនៅផ្ទះគាត់រហូតមានន័យថាយើងយើងយកចិត្តទុកដាក់ជាមួយគាត់បាទចំណុចទី4 follow up អញ្ចឹងដូចសំណង់ក៏ដោយដូច clinic ក៏ដោយតែ2ខែ3ខែខ្ញុំឲ្យគាត់ call ទៅអតិថិជនអតិថិជនចាស់បងមានបញ្ហាអីសំណង់នឹងប្រេះស្រាំអីទាំងអស់នឹងហើយខ្ញុំខ្ញុំដាក់ជាងទៅជួលជួសជុលជូនបើ clinic អី call មក check សុខភាពឡើងវិញតមកឈឺទៀតតែឈឺទៀតបានលុយសំណងអញ្ចឹងតែ call គេសួរចុះឡើងចុះឡើងទៅគេត្រូវការឲ្យធ្វើផ្ទះមួយស្អីមួយជួសជុលខ្លះឲ្យគេទៅបានលុយជាតិអានឹងដូច call ទៅជួយជួយដូចលក់លក់ដូចជួយអញ្ចឹងអានឹងចំណុចទីទី4ឯចំណុចទី5ជប់លៀងមួយឆ្នាំម្ដងយើងមានអតិថិជន100នាក់ជប់លៀងនៅលើ Royal អស់3000ដុល្លារអញ្ចឹងយើងធ្វើម៉េចជប់លៀងបានបើយើងចេះជប់លៀងមិនអស់លុយ1រៀលទេមានន័យថាយើងរក co-sponsor អ្នកសហការផ្សេងទៀតមក4ក្រុមហ៊ុនយើងឆែកមួយ1000ឲ្យលិះឈ្មោះ100នាក់ទៅគាត់ទៅហ្នឹងហើយនៅពេលយើងបានលុយ4000ហើយយើងទូទាត់អតាលអស់3000សល់1000ជប់លៀងបុគ្គលិកបានទៀតយើងជោគជ័យទាំងអស់គ្នាមានន័យថាដៃគូយើងក៏ជោគជ័យបន្ទាប់ពីជួបយើងហើយគេ one to one មួយគ្នាទៅយើងបានលុយ1000ជប់លៀងបុគ្គលិកអស់ហើយអតិថិជនក៏អរគុណយើងទៀតអញ្ចឹងធ្វើតាមនីតិវិធី5នេះមានន័យថាអតិថិជនគាត់ត្រឡប់មកទិញយើងវិញហើយដោយសារទី1យើងរក birthday គាត់ឃើញធ្វើ birthday ឲ្យគាត់ទី2 wedding anniversary ខួបអាពាហ៍ពិពាហ៍ public holiday មាន Postcard ជូនពរ follow up follow up ទៅលើបញ្ហាតាក់ទង operation របស់យើងហើយនឹងជប់លៀងជូនគាត់ទាំង5ហ្នឹងបងប្អូនធ្វើ1 2 3ឬក៏ទាំង5កាន់តែល្អធ្វើឲ្យអតិថិជនគាត់ repeat មកទិញឬក៏មាន membership មានអី discount ឲ្យគាត់ក៏បានដែរអានេះគ្រាន់ជាឧទាហរណ៍ប៉ុន្តែភាពពិតអាចមានច្រើនជាងនឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាជាម្ចាស់ជីវកម្មដែលបានចូលរួមទស្សនាទាំងអស់គ្នាបើបងប្អូនចង់បានវីដេអូថ្មីថ្មីហ្នឹងហើយខ្ញុំមាន page មាន YouTube មាន TikTok ឈ្មោះថាអំណោយទៀនអដាក់សអំណដាក់ស្អោណោយើណោយទៅអៀទៀនទៀនជួយ like subscribe ឲ្យផងដើម្បីឲ្យយើងមានវីដេអូថ្មីថ្មីជាប្រយោជន៍របស់យើងទាំងអស់គ្នាបាទអរគុណច្រើនដែលបានចូលរួមទស្សនាក្នុងរឿងនេះបាទអរគុណបាទ។